បងយកនេះមួយ។ អូម៉ាត់បងហាងខ្ញុំមាន discount បងហើយខ្ញុំមាន3សំណួរសួរបងបើសិនជាបងឆ្លើយត្រូវតែមួយសំណួរក៏ខ្ញុំ discount ឲ្យបងដែរបង។ បីឆ្លើយដឹងតែត្រូវឯង សួរមកសួរមក។ សំណួរទី1ចង់សួរបងប្រុសថាបងប្រុសមានសង្សារចាស់ប៉ុន្មានអ្នកបង? មាន10។ មានម៉ានមើលនិយាយមើលមានម៉ាន? ភ្លេចបាត់ហើយបងភ្លេចបាត់។ សំណួរទី2ចង់សួរបងថាសង្សារចាស់ដែលបងស្រឡាញ់ជាងគេខួបកំណើតថ្ងៃណាបង? ថ្ងៃទី20។ ថ្ងៃទីប្រហែលជិតចាំថ្ងៃទៀតទៀតទៅ។ អត់ចាំទេបងភ្លេចបាត់។ អូអត់អីបងអត់អីសល់មួយសំណួរទេបងអញ្ចឹងសំណួរទី3ហ្នឹងចង់សួរថាបងទាំងពីរហ្នឹងចាប់ផ្ដើមតាក់ទងគ្នាតាំងពីថ្ងៃណាដែរបង? ឆ្លើយបងយ៉ាងណាក៏មិនឆ្លើយត្រូវមួយនឹងដែរប្រាប់គាត់ណាចាំតិចគាត់ពងគិតហើយមិនឆ្លើយ។ អត់ចាំហ្មង។ នេះអូនគ្រប់100ចប់ហើយ។ ថ្ងៃទីម៉ាន? ថ្ងៃ3ខែ3។ អឺថ្ងៃក្រោយឲ្យវាចាំមកលឺហ៎។ បាទ។